នេះកម្មខ្ញុំនេះគឺជា Alok Shoe Lenovo Series ថ្មី024ដែលទៅតាមមកដល់ខ្មែរយើងណាអូននេះអានេះមកដល់ក្រោយគេហ្មងបាទមកដល់ក្រោយគេអានេះតម្លៃវាថ្មី649តើឥឡូវយើងបើកប្រអប់វាទៅបាទអ្នកនេះនេះ Alok Shoe 15 IAX9 អូម៉ូដែលវាវែងអានេះថ្មី649 i5 ទី12 RAM វា 210G ណាអូននេះ RAM 210G Zen ណាអត់ដែរឃើញមែនទេបាទ RAM 210G Zen RTX វា 25 4G ហើយ M2 វា 512មក Lenovo នេះគឺកប់ហ្មងហើយកាតាបវាក៏ស្អាតដែរស្អាតខ្លាំងហើយ brand ចំពោះការ warranty វិញ Lenovo នេះគឺ premium warranty រយៈពេលរហូតដល់2ឆ្នាំអាហ្នឹងគេហៅ premium warranty បាទអាហ្នឹងគេហៅ premium warranty អញ្ចឹងហ្នឹងហើយកប់ហ្មងសម្រាប់ laptop នេះគឺថ្មី 100% តែម្ដងចេញពីក្រុមហ៊ុន Lenovo ក្តៅក្តៅសម្រាប់បងហានេះ15អេក្រង់វា 15.3 inch អា 15.6 inch 144 Hz បាទនេះរូបរាងវាអូលយខ្លាំងហ្មងដៃទប់បើកអញ្ចឹងណានេះ Lenovo ការ design មកគឺប្លែកខុសពីគេបាទខុសពីអ្នកដទៃលយហ្មងអ្នកនេះមើលនេះ Lenovo អេលយខ្លាំងហ៎បាទនិយាយទៅខ្ញុំជាធ្លាប់ជា fan របស់ Lenovo ផងដែរអ្នកនេះបាទនេះគឺជារូបរាងរបស់វាអ្នកនេះសម្រាប់ Lenovo ALOQ នេះគឺជា024ដែលកម្រឃើញមែនតើមិនងាយទេបាទមិនងាយឃើញទេហើយចំពោះពូ Lenovo នេះគឺប្រើគឺធន់កម្រមានបញ្ហាអានេះកាលពីមុនខ្ញុំឲ្យវារហស្សនាមវាជា3សាយល្បឿនអ្នកនរនេះដឹងអត់3សាយល្បឿនសម្រាប់ laptop នេះស្ប៉ិចដូចគេមែនប៉ុន្តែខ្ញុំមានអារម្មណ៍ថាលឿនជាងកុំព្យូទ័រគេទូទៅអាហ្នឹងខ្ញុំធ្លាប់ប្រើធ្លាប់ចុចវាអ្នកនរលឿនមែនតើថ្មី 100% បាទចេញចុចសាកមើលបាទចុចទៅអូខេអត់ចេញទេណាថ្មីសុំមើលដុំសាកវាតិចសុំមើលដុំសាកអ្នកនរមើលដុំសាកវាណែព្រីមៀមហ្មងឃើញហ៎បាទការវាខ្ចប់មកគឺព្រីមៀមហ្មងតើដោតវាមកអូខេអ្នកនរអញ្ចឹង laptop នេះគឺថ្មី 100% ពីក្រុមហ៊ុន Lenovo តែម្ដងសម្រាប់បងប្អូនចង់បាន laptop ថ្មីអាចចូលទៅកាន់ website godofpcgame.com មើលបានបាទអាចមើលនៅ laptop នេះបានណាឥឡូវជាមួយយើងដោតហើយយើងចុចបើកវាហ្នឹងហើយតោះមកយើងផ្ដេកអេក្រង់ទៅក្រោយបន្តិចទៅហ្នឹងហើយផ្ដេកបន្តិចដើម្បីឲ្យវាឃើញស្អាតហ្នឹងផ្ដេកដេកទៀតបាទសុំតិចទៀតហ្នឹងអូខេបានចុចបើកមកចុះសម្រាប់ laptop នេះគឺថ្មី 100% ធានា2ឆ្នាំពី Lenovo ផ្ទាល់យើងមានកាដូថែមជូនចាំពីខាង God ជាពិសេសយើងមានសេវាកម្មបងរំលោះផងដែរជាមួយដៃគូ Eon និងមួយទៀតខ្ញុំ free សេវាដឹកជញ្ជូនទូទាំង25ខែក្រុងសម្រាប់បងប្អូនដែរត្រូវការ laptop ថ្មីបាទនេះគឺជា ALOQ រៀងសេរីថ្មី024ដែលយើងមិនដែរឃើញទេនេះជាលើកទី1ដែលយើងឃើញវាព្រោះ laptop នេះទើបតែផលិតទើបតែមកដល់ប្រទេសកម្ពុជារបស់យើងទេកម្រមានគេប្រាអ្នកនេះឲ្យកម្រព្រោះវាទឹមសេរីថ្មីទឹមចាញ់អ្នកនេះបាទទឹមចាញ់បើនិយាយពីឡានវិញអានេះឡានសេរីថ្មីដែលទឹមតែមកដល់ខ្មែរយើងអញ្ចឹងវាទៅតែមកដល់ហើយសម្រាប់បងប្អូនត្រូវការលឺណូវនេះអាចរត់ទីបាននៅ God